កូនមានឪពុកកូនមានទូនាទីរបស់កូនដែលត្រូវបប្រតិបត្តិចំពោះមេត្តាបិតាដោយខាងក្រោមនេះ1តាំងចិត្តសិក្សារៀនសូត្រដើម្បីឲ្យបានជាកូនចេះដឹងល្អ2ជួយធ្វើកិច្ចការងារមេត្តាបិតាឲ្យបានល្អជាទីបំផុត3តម្កល់តម្កើងនៅវងតកូលឲ្យបានល្អតទៅ4ប្រព្រឹត្តខ្លួនឲ្យល្អឲ្យសមគួរជាអ្នកទទួលនៅមរតកនិង5មេត្តាបិតាចិញ្ចឹមកូនឲ្យបានរស់មកកូនត្រូវចិញ្ចឹមមេត្តាបិតាវិញជាពិសេសនៅពេលគាត់ចាស់ទៅនឹងឯងហើយបន្តទៅទៀតទី6គឺកូននាំមេត្តាបិតាទៅវត្តឬកន្លែងផ្សេងតាមសំគួរដល់សេចក្តីចម្រើនបុណ្យកុសលទី7នៅពេលមេត្តាបិតាមានជំងឺត្រូវនៅថែរក្សាឲ្យបានចិត្តដិតត្រូវជួយឲ្យមេត្តាបិតាបានស្ដាប់នៅពធផងហើយទី8ត្រូវរក្សាទឹកចិត្តរបស់ម៉ែឪមិនត្រូវឲ្យមេត្តាបិតាមានទុក្ខកង្វល់ឬក៏ខូចចិត្តដោយសាររឿងមិនល្អរបស់ខ្លួនកូនដែរកូនត្រូវចាំទុកសេចក្តីសុខរបស់មេត្តាបិតានៅត្រង់កតញ្ញូតាធម៌របស់កូនទាំងឡាយចំណុចទី9កូនត្រូវថែរក្សានៅសម្បត្តិទ្រព្យវិជ្ជវៈខ្លួនប្រាណ